សួរបងប្អូននេះជាប្រាសាទមួយទៀតហើយនៅក្នុងបរិវេណនៃប្រាសាទអង្គរធំដែលឈ្មោះថាប្រាសាទនាង12ហើយមានឯកសារផ្សេងៗក៏បានហៅជាទម្រង់ប្រាសាទនេះមានឈ្មោះខុសៗគ្នាហើយនិងប្រវត្តិក៏ខុសៗគ្នាដែរប៉ុន្តែខ្ញុំសូមហៅប្រាសាទនាង12សិនចាំមើលឯកសារបញ្ជាក់លិលាក់បែបណានោះគឺនឹងបង្ហាញនៅតាមឯកសារនេះគឺជាប្រាសាទនាង12ដែលខ្ញុំឈូនៅពីមុខហើយប្រាសាទនាង12នេះគឺមានទីតាំងនៅខាងមុខប្រាសាទទីលានជលដំរីនៅក្នុងបរិវេណនៃប្រាសាទអង្គរធំរាប់ពីយើងរាប់ពីចុងខាងនោះសូទោសនេះរាប់ពីចុងខាងនេះមករហូតព័ទ្ធមកដល់នេះតែផុតដៃដែលខ្ញុំចង្អុលទៀតនោះគឺប្រាសាទនាង12រាប់គ្រប់12ទៅគឺជាប្រាសាទនាង12មានឈ្មោះនៃការហៅផ្សេងៗទៀតខ្ញុំសូមមិនធ្វើការបកស្រាយហើយនឹងឯកសារប្រវត្តិទាក់ទងនឹងប្រាសាទនេះយ៉ាងណានោះគឺសូមធ្វើការស្វែងរកនៅឯកសារដែលមានការសរសេរសូមបង្ហាញរូបភាពតែប៉ុណ្ណឹងអរគុណជម្រាបលា